បាទទស្សនាជួនជាទីមេត្រីបាទសូមអញ្ជើញទស្សនាជនបាទទស្សនាការប្រកួតបាទគូមិត្តភ័ក្ដិអន្តរជាតិចុងក្រោយគុនខ្មែរបាទនឹងគុនថៃទឹកទី1បាទក្នុងរាវទាំង60គីឡូក្រាមនៅអាញាកដាលរិញបាទគឺលោកទេសរិទ្ធគុនខ្មែរបាទឈុតត្រីបានថងបាទគុនថៃគឺវិជ័យយុទ្ធបាទសម្រាប់ការប្រកួតបាទរៀងរាល់សប្តាហ៍បាទដែលទស្សនាជនកំពុងតាមដានទស្សនាបាទតាមកញ្ចក់ទូរទស្សន៍បាទគឺមានផ្សាយផ្ទាល់តែម្ដងបាទចេញពីសង្វៀនប្រដាល់បាទសៀនស៊ីរិស័យកែវដែលទស្សនាជនអាចចូលរួមស្ដាប់ផ្ទាល់បាទនៅរិញប្រដាល់សៀនស៊ីរិស័យកែវបាទដែលបងប្អូនស្គាល់ថាជាស្ថាប័ន CBS បាទដែលមាន CBS សៀនស៊ី My TV បាទគឺនៅម្ដងរិស័យកែវគីឡូលេខ6យើងនឹងបាទអត់មានលុយសម្បត្តិទេបាទចូលរួមទស្សនាដោយសេរីបាទមានលក់សមុទ្រទេបាទគឺជាមួយនឹងស្ទូឌីយោបាទគឺម៉ាស៊ីនត្រជាក់ផាសុខភាពបាទចឹងដើម្បីចូលរួមលើកស្ទួយបាទវិស័យកីឡាបដាល់គុនខ្មែរបាទបងប្អូនអាចចូលណាប់ផ្ទាល់បាទគឺការបដាល់កម្លាំងចិត្តនិងទស្សនាការប្រកួតផ្ទាល់ផ្ទែងបាទហើយដឹងថាការប្រកួតផ្ទាល់លរិញបាទគឺមានផ្ទាំងមុខវិជ្ជាបែបណាបាទស្រាការប្រកួតបាទគឺកន្លះទឹកបានកន្លងផុតទៅហើយបាទនៅក្នុងទឹកទី1តាត់ស្ដាំមកជើងម្នាក់មកជើងបីមិញបាទគឺអត់កុហកបងប្អូនទេបាទលាន់ឮសូត្រតែផ្លាច់ដល់តុកថាស្វាយតែម្ដងបាទតាត់ឆ្វេងរបស់ជុតស្រីបានថងតាត់ស្ដាំសងរបស់វិជ្ជាយុទ្ធស្ដាំថែមទៀតរបស់ជុតស្រីបានថងតាត់កាប់ចានបាទសូមបញ្ជាក់ថាកាប់ចានកែងបកនឹងងារបស់កតុយបើសិនជាជុតស្រីបានថងបាទទួលកីឡាករថៃសឡប់តាមរយៈក្បាច់ពិសេសទី3នៅទទួលបាន2លានរៀលបាទគឺមិនមែនយកពីខ្ញុំបានទេគឺយកពីភេសជ្ជៈទៅកម្លាំងកូនជុលដែលបានឧបត្ថម្ភបាទរាល់កីឡាករគុនខ្មែរណាដែលមានលទ្ធភាពទទួលបច្ចុប្បន្នទី3បាទទៅលើគូប្រកួតកាយបោកកម្មចាននៅវាវ៉ាក៏ទុយអាយអូយបាទធ្លាប់ត្រូវស្ដាប់ម្ដាយដែរហើយបាទជុនត្រីបាត់ថងតែម្ដីទេបាទមានឱកាសតបតសងវិញដែរជួយបន្តការប្រកួតបាទបងប្អូនស្គាល់ហើយបាទក្បាច់ប្រកួតរបស់ជុតស្រីបានថងបាទវៃមិនទៅជាកាច់រោទេបាទនៅការពួតដំបងតែមើលលឿនដៃគូដែរជុតស្រីបានថងនេះបាទគឺមាំរឹងខ្លាំងណាស់តោះជើងក្រោមបាទគួរឲ្យវិជ័យយុទ្ធគួរថាក្រោយតែមិនអីទេបាទអាចបន្តការប្រកួតបានបាទអ្នកប្រដាល់បាទគាត់តែមកជើងប៉ុណ្ណឹងចុះចាញ់បាទគឺគាត់ថាគាត់ធ្លាត់បាទតែបរិបទគាត់ល្មមមិនងាយស្លាប់ឬក៏ចាញ់ទេបាទដូចបាញ់មិញនេះអញ្ចឹងបាទយ៉ាងច្រើនថាវិទ្យាយុទ្ធគាត់ធ្លាត់ទួលអញ្ចឹងណាបាទបាទតោះជើងក្រោមរបស់វិទ្យាយុទ្ធបាត់ពិសោធន៍ប្រមូលបាទរបស់កីឡាករថៃរូបនេះបាទគឺច្រើនជាង100ដងបាទមិនធម្មតាទេទឹកទី1បាទអ្នកទឹកទី2ស្វាគមន៍គ្នាពីច្រើនគឺដោយការតោះជើងក្រោមតោះជើងក្រោមវៃឆ្វេងរបស់ជុតស្រីបានថងចប់ទឹកទី1កម្មវិធីបានចប់ទឹកទី1ហើយបាទរវាងកីឡាករបាទជុតស្រីបានថងបាទនិងកីឡាករបកុលជាបាទគឺវិជ័យយុទ្ធបាទត្រង់នេះតុបកັບចានស្ដាប់ល្អមែនទែនបាទរបស់កីឡាករជុតស្រីបានថងតែសំណាងល្អបាទរងជាប់ពីបកុលជាការវាយចេញមួយលើកបាទរបស់កីឡាករបាទគឺឃើញពួកគាត់វាយយ៉ាងមើលឃើញថាស្រួលណាស់បាទតែធៀបពិតជាក់ស្ដែងបើតម្រុំតែវាយចេញមួយស្លៀតបាទគឺត្រូវការថាការបង្ខំដិតដល់បាទបាទហើយគឺថាមានក្បួនខ្នាតបច្ចេកទេសបាទក្នុងការវាយចេញមួយគឺមិនមែនចិត្តទៅវាយលំទេបាទអញ្ចឹងតម្រុំតែកីឡាករនេះមួយទី1បាទអាចមានលទ្ធភាពឡើងលើរិញប្រកួតអន្តរជាតិគឺបទពិសោធន៍របស់គាត់ប្រកួតបាទគឺច្រើនហើយការបង្ខាត់បាទគឺដិតដល់បាទទៅតាមជំនាញតាមបទពិសោធន៍បាទនៃការបង្ខាត់បាទរបស់គ្រូបង្វឹកនេះមួយបាទដូចជាក់ស្ដែងបាទខ្ញុំបានធ្លាប់គេថានៅបង្ខាត់ម្ដងបាទនៅក្លឹបមួយបាទគឺការវាយបាទដូចតែយើងឃើញវាយ11 2 1 2ការទាត់បើសាសបាទជាមួយនឹងការឡាំជង្គង់ជាមួយនឹងគ្រូបង្វឹកដែលមានជំនាញគឺបាទយើងអត់ចេះទេបាទគឺឡើងទៅរឿងឆ្កងមែនតើបាទអញ្ចឹងឃើញកីឡាករប្រកួតនៅលើរិញមួយគឺថាតាត់ហ្នឹងគឺมันស្រួលទេបងប្អូនបាទគាត់ពកខាត់ដិតដល់ណាបាទជាស្អីគឺការប្រកួតអន្តរជាតិតម្រូវឲ្យគាត់អាចប្រម៉ូតឡើងការវាយអន្តរជាតិខ្សែក្បាត់ឬក៏វាយដណ្ដើមយកលុយធំអីគឺគាត់ពកខាត់ដិតដល់ខ្លាំងណាស់បាទបាទ
ដូច្នេះសូមអញ្ជើញបងប្អូនបាទទស្សនិកជនទស្សនាការប្រកួតជាបន្តបាទគូពិសេសបាទចុងក្រោយទឹកទី2បាទបុគ្គលក្រមបាទជុតស្រីបន្ទងបុគ្គលជាបាទវិជ្ជាយុទ្ធទឹក1បាទគឺបោឆាក់ទាត់ជើងទឹក2បោឆាក់ក៏ទាត់ជើងទឹកអប្រហែលទឹក4គូមុនបាទគឺកលាករមុតមុនខ្មៅបាទទាត់ឲ្យកលាករអឺដូចជាកលាករថៃបាទទឹកអឺផានរះបាទទាត់ឲ្យកលាករថៃបាទគឺឈឺជើងបាទបោះបង់ចោលការប្រកួតទឹក4បាទតែមើលគូនេះវិញបាទគឺទាត់ជើងច្រើនយើងអាចថារួមស្រួលអាចឈឺជើងដែរហ្នឹងបាទទាត់ឆ្វេងបាទរបស់កីឡាករបង្គោលក្រមបាទជុតស្រីបានថងបាទកីឡាកររូបនេះបាទគឺសរសើរបាទដល់ជីវិតបាទជាអ្នកប្រដាល់បាទស្នងគុណខ្មែរបាទមិនត្រឹមតែហាត់ប្រដាល់គុណខ្មែរបាទគឺបច្ចុប្បន្នបាទគឺបន្តការសិក្សាបាទថ្នាក់វិទ្យាល័យបាទគេហៅថា Bachelor បាទបាទក្នុងនោះដែរគឺមានការឧបត្ថម្ភបាទគឺពីលោកស៊ីថូនឋានផងដែរបាទបច្ចុប្បន្នសារមែនតើដល់ជុតស្រីបានថងទាត់ជើងក្រមបីស្ដាំបាទក្តាប់ទីមុខបាទខាងកីឡាករថៃបាទបន្តតបតវិញទេបាទតាត់ស្ដាប់មួយសិនអូយបាទជើងពីរជើងក្រោមបាទរបស់កីឡាករជុតនេះបាទថងបាទតាត់ជួយថងតាត់ស្ដាប់ផងបាទទៅលើបង្គោលឃ្យូបាទតាត់ជួយតាត់ស្ដាប់របស់ជុតស្រីបាទថងបាទតាត់ជើងក្រោមបាទតាត់ស្ដាប់ជើងក្រោមតងពេលរបស់កីឡាករបងពលជីវបាទគឺវិទ្យាយុទ្ធតាត់ស្ដាប់អូយបាទពុកក្បងគ្នាបាទលន់លើសូដល់តុកថាទុំហើយនេះហើយបាទបាទសិរីបងប្អូននៅកំពុងទស្សនាផ្ទាល់បាទនៅក្បែររិញបាទគឺដឹកតក្រាលលឺសូសម្លេងនៃការវាយចេញបាទសុខក្នុងការវាយចេញរបស់កីឡាករមួយមួយគឺបាទលន់លឺសូសម្លេងមិនមែនបងប្អូនបាទដល់ចូលធាក់ស្រង់របស់បុគ្គលជីវបាទដល់ចូលប៉ុន្តែបាទត្រូវកីឡាករបុគ្គលក្រហមបាទតក់ជើងក្រោមតក់ឆ្វេងឆ្វេងរបស់ជុតស្រីបាត់ដងបាទទៅលើកីឡាករបុគ្គលជីវបិទស្ដាប់របស់ជុតស្រីបាត់ដងតក់ឆ្វេងថែមបាទទៅលើវិជ័យអយុធវិរិយស្ទងបាទជើងស្រង់តក់កាត់ជើងក្រោមវិញបាទបន្តដៃមួយរះជើងបាទវាយបដោះប្រឡងគ្នាដៃរបស់វិធ័យយុទ្ធចេញមុនបាទទើជើងរបស់ជុតស្រីបាត់ថងបាទបោះទៅពីក្រោយទាត់កាត់ទៅលើជើងក្រោមទុកតែទៀតរបស់ជុតស្រីបាត់ថងបាទចលោឆ្វេងរបស់ជុតស្រីបាត់ថងទាត់ឆ្វេងទាត់ស្ដាំណែបាទបាច់មិញនេះបាទប្រៀបដូចជើងកត្រៃហោះអញ្ចឹងបាទឆ្វេងស្ដាំកាត់លឿនលឿនតែខ្លួនស្ទៀតបាទកីឡាករវិធ័យយុទ្ធទាត់ជើងក្រោមជុតស្រីបាត់ថងនួលវិញចប់ទឹកទី2បាទទស្សនាការប្រកួតជាបន្តបាទទស្សនាជនបាទគឺគូមិត្តភាពអន្តរជាតិកម្ពុជាថៃបាទរាជកីឡាករជុតស្រីបានថងបាននឹងកីឡាករបុគ្គលជាវិធ័យយុទ្ធបាទជើងចូលដល់ទឹកទី3រាជអ្នកដៅរិញបាទគឺលោកទេសរិទ្ធអាយ៉ាបាទតបមកជើងរៀងខ្លួនបាយស្ដាំរៀងខ្លួនតបឆ្វេងដែរបាទរបស់ជុតស្រីបានថងបងអូននៅខាងក្រៅបងប្អូនប្រយោគឲ្យជុតស្រីបានថងដាក់ដើរចូលឲ្យប្រើកែងបាទឬក៏កណ្ដាប់ដៃតោះស្ដាប់របស់ជុតស្រីបានថងបាទហើយកាត់សងយើងក្រោមលឿនលឿនបាទទៅឲ្យបានថងដួលតែអត់អីទេបាទអាចបន្តការប្រកួតបានបាទចំហរបស់ជុតស្រីបានថងគួរល្អណាស់បាទមិនគេរំបានទេបាទតាត់ចលោជើងក្រោមរបស់បុគ្គលជីវបាទតោះស្ដាប់តោះឆ្វេងរបស់ជុតស្រីបានថងតាត់ជូនគូរបស់ជុតស្រីបាត់ថងមកកីឡាករថៃតាមតាត់តែតាត់បន្តតាត់ឆ្វេងរបស់ជុតស្រីបាត់ថងតាត់ស្រាប់កាប់ចាររបស់ជុតស្រីបាត់ថងតាត់សងជើងក្រោមរបស់វិជ័យយុទ្ធធ្វើឲ្យជុំហោបាទទុនក្រាក់បន្តិចបាទសម្រាប់បុគ្គលក្រោមតាប់អីទេបាទអាចក្រោកឡើងបន្តការប្រកួតបានបាទតាត់វិញតាត់ស្រាប់របស់ជុតស្រីបាត់ថងបាទជាយឹមថយតិចតិចបាទការប្រកួតបើមិនចិត្តតាចូលលើវិបាយឬក៏ថយរហូតទេបាទមានថយខ្លះវាយខ្លះបាទគោលការណ៍គឺដាក់ដៃគូខាងយើងថយតែសិនបាទចាំគម្រប់តាមក្រោយបាទដល់ស្ដាប់ម្នាក់ម្ដាយរបស់ជុតស្រីបានថងវិទ្យាយុទ្ធបាទថយតិចបាទសម្រាប់ជុតស្រីបានថងបាទតែកំពុងតែគិតថាតើគួរវាយចូលបន្លោះណាបាទទៅលើដៃគូប្រ
รถานไดกูรบชุดตรีบาทองนี่คือกดตรงประหยัดแต่มาจังมันอาเจตตาโจไว้ประดาวันเตะตัวเลยรบชุดตรีบาทองตกสนามสองจึงกระร้องประมวินเนยยุทธช่วยนายประวันบันทองดังตีไปได้บาเบอร์เตอร์เบิร์กมันแต่บาสนาดังอาของพวกแม่กันนะบามันเตยจึงกระจุลคลังเทมุยมุยจึงกงฮอรบกีฬาของวินเนยยุทธจับเอาประปริงอาจารย์ลาบไปบาเบอร์เตอร์ตบมุกบาร์ฟาปริบตุ้งลุกสนามตัวบาคือนะคลังสลาวเทเชลาว่าจับปุ่นกาปุ่นมาได้ตั้งปีบาจึงได้ปัดไปมุยมุยบาร์ฟาเอากระลาคอตั้งปีเดือดเลยไว้สามประชุมตรีบัตรทองมาสามสมุดที่จงกระไรสำหรับการประกวดตั้งไปไปช่วยจอดเกย์กล่าวระบอบวันทองไปไก่สามปัดไก่ช่วยไว้สามประชุมตรีบัตรทองไก่ไม่ปากไก่ระบอบวิทยายุทธ์เต้ได้กันยังหน้าของบัตรทองมาซองในกระนำไปแบบไปกระชายมาประพักส่งบอลกีฬาของบุคคลเชื่อบางคือโคมไปตลอดตั้งมายังบอกไว้ตลอดตั้งไปตั้งหายบาดใจจุดแก้วบอกไว้มาได้จำกระดามุกมินเชียมโพตามมอดกระทางบ้านบาดเจ็บที่จะมอกบาดไปย้อยนะจับตึ๊งตีบ่อยบาดตุสเรจุนบาดตุสนารุกเพียวซาลังวิงบาดอะไรนี่ประตูไก่บาดใจไก่ระบอบวันทองอัตรีบาดไก่ระบอบบกโกลคิ้วเติมตรึงแต่วันทองซองดอยกระดับใจวิงมามันเอาไว้เอาบาร์เรารุ่นเตยสรัวๆเลยบาร์ต่อแต่เตยวิ่งตรงมาได้ได้บาร์ยานานิกรอนเตยจิตชดเช้าบาร์สำหรับการประกวดบาร์ในขนมตักตีใบเด้บาร์ในสอบปีตักบาร์ตักปูตักปรามเทียนบาร์แต่เบอร์เตยเตยมกระบอกมันท้องบาร์เป็นสนามเป็นสนามเลยบาร์คือจะหลักเฮาตัดตัวจ้ะบาร์กาไวขึ้นนี้บาร์จิตเรื่องธรรมนะบาร์เป็นสนามประกวดให้ตัดตัวจังเฮาโอ้ยบาดเจ็บระบอบวันทองไปไม่นี่บาดโจจังจังจุ่มดีบาดตะลือวิทยายุทธ์ตรีเรียนกลวนบาดกีฬาโคตรปีบาดเจ็บตึ๊บกลวนนางวิทยายุทธ์กับไวตรีชุดสีวันทองชุดสีวันทองกับไวจอมโกดายวินบาดตะลือวิทยายุทธ์บาดตรีเติร์มอ่ะบาดยังไปเชียร์จากกรมแดงพรำบาดกอดบาดเธอการหายบาดที่ยกตาประตูเธออย่างไม่อ่อยสกัดบาดสำหรับการประกวดบอลในตึ๊บปีบาดในชั้นสมัชชาสุริชนบาตุสนาการประกวดจิมตอบาเชียนโจดอตตีบุญบาสมรภูมิเรียงตระกูลจงกร้อยบาตัวทวีตัวสนามตัวทวีตัวสนามบาเชียงรหัสแมนเดนมาในตะปีตัวปนอกปองโปรคะแนนตะปีจะมาบาเนี่ยสนามประวัติชนสิริบันทองตัวทวีไทยตัวต้องเจอกราวระวังวิทยาหยุดไปไกลสนามระวังชนสิริบันทองบาไปหอยทอยกันเซนบาบุรุษทาวิทยายุทธ์ดาวโจสมามนะบาเทียสลับจดเจอกระดองระบาดจุดสีบันทองบาตัวจุ๋ยระบาดบุกคิววิทยายุทธ์กดสลับระบาดจุดสีบันทองบาคือคลังเป็นเดินบางมือจืดมือจืดกดจับตะลึงเลยบาอะไรไหนจบบาไว้สามบาจะตุ้งสลับระบาดจุดต่อวิทยายุทธ์เอาจบหายากแล้วต่อไปหายากแล้วเรื่อยเรื่อยบางกันลูกเตะเสร็จบ่าวไว้ช่วยระบายชุดสีบันทองมาสำหรับผู้จับตัวสลามมาต่อเด้บ่าวชุดสีบันทองวิทยายุทธ์ถอยโอ้ยบาช่วยมาได้ในล้อมันเดินมาระบาดชนสีบันทองจ้อมปิดตีบุกมาแต่ปิดชัดการช่วยบัตรวิทยายุทธดาโจบัตรแทะช่วยตัวช่วยระบาดชนสีบันทองตัวช่วยไหนวิทยายุทธสองมาบุญยืนสนามบาตัวจึงกล่าวระบาดบันทองดาโจบ่าวไปสนามตัวจึงกล่าวระบาดวิทยายุทธ
កឡាករទី2បាទជាតតជើងក្រោមបាទតតស្ដាប់របស់វិទ្យាតតស្ដាប់របស់ជុតស្រីវ៉ាន់ថងបាទពីរជើងទួនទួនបាទជើងក្រោមថែមជើងទៀតបាទរបស់ជុតស្រីវ៉ាន់ថងតតឆ្វេងសងមេរបស់បុគ្គលឃីវបាទបដូរកណ្ដាប់ដៃគ្នាតតចាប់ជើងជាប់កេងស្នាមមួយរបស់ជុតស្រីវ៉ាន់ថងជុំគុំឆ្វេងបោកផ្ដួលបាទឆ្លាតមែនតើបាទជុតស្រីវ៉ាន់ថងវិញបោះកែងមួយបន្តការប្រកួតទៀតបាទតតស្ដាប់របស់ជុតស្រីវ៉ាន់ថងចប់ទឹកទី4តើមានមកអញ្ចឹងឡើយឈានចូលដល់ទឹកទី5ទីទឹកដាច់ព្រាត់ហើយតើណាកម្លាំងឈុតសរីបាត់ថងក៏នៅមមល្អដែរឡាក៏គ្រប់រូបគឺគាត់តែប្រឹងបង្ខំប្រឹងវាយបាទដូចបាត់ថងនេះបានតសារគាត់ទេអត់គាត់ប្រឹងបើតាឈ្នះបើតាចាញ់គេរឿងកីឡាបាទគាត់ច្រើនជើងអែនតែទឹកប្រាំចូលគាត់បោះចង្គង់របស់វិទ្យាយុទ្ធចាប់គ្រាតែដាក់តពីណាអត់សូវចេះចង្គង់ដូចគ្នាបាទវិទ្យាយុទ្ធគាត់ចូលចិត្តបើគាត់ចេះចង្គង់បានថងគាត់ប្រហែលដែរបើតាបានថងគាត់សូវចេះចង្គង់ទេលេងជើងដូចគ្នាពីរជើងខាងឆ្វេងរបស់បានថងវិទ្យាយុទ្ធដល់តាចូលពីរជើងស្ដាប់មកឆ្វេងទៅវិញដាប់មកដៃទៅបាច់ទឹកខ្ចាយឆ្វេងរបស់វ៉ាន់ថងឆ្វេងរបស់វ៉ាន់ថងជាបបិសាយុទ្ធឆ្វេងរបស់វ៉ាន់ថងឆ្វេងសងឆ្វេងថែមមួយទៀតគាត់ទៅវាយខាងក្រោមគាត់ទៅវាយខាងក្រោមសងទៅសងមកដល់ចូលទៅវិញបាយបាយអាបាយ5ទឹកពេញតែម្ដងគាត់មិនជុះវាយខាងលើគាត់ខាងក្រោមធាក់ទុកចូលបិស្តាមរបស់បានថងគាត់ឆ្វេងមកទុកខាងក្រោមទៅវិញជង្គង់បានថងជង្គង់តជង្គង់ឆ្វេងជង្គង់ឆ្វេងដឹកទឹក5នេះឃើញលេជង្គង់ចាយុទ្ធចាប់ដើមក្តៅលឹកជីអើកថាក្មេងវាយចាស់គាត់ឆ្វេងពីជើងគាត់ស្ដាំបានមួយជើងរបស់វិជ្ជាយុទ្ធគាត់ខាងក្រោមគាត់ឆ្វេងចាប់បានបៃស្ដាំគាត់ខាងក្រោមចាប់បានបោះកាយថាមអូយឯងក៏ទាញស្ដួលស្ដួលទៅទាំង2ស្ដួលទៅទាំង2ទាំង3ទាំងអាញាដាល់ទៀតណែស្ដួលទៅទាំង3ដល់ចូលទៅទៀតពីវិជ្ជាយុទ្ធកាន់តែត្រូវកាន់តែដាល់ចូលទាត់បានមួយជើងស្ដាំបានថងថយតិចបានថោតឆ្វេងគាត់ស្ដាំមកបានថោតឆ្វេងគាត់ស្ដាំមកបោះចង្គង់ចាប់បានយកចង្គង់ចាប់បានយកចង្គង់ឡាចូលទៅទៀតបានគាត់ស្ដាំមកមួយជើងពីរជើងគាត់ឆ្វេងសងទៅវិញគាត់រឿងសោយរឿងខ្លួនហើយគាត់ស្ដាំរបស់បញ្ញាយុទ្ធបានថងថយតែយុទ្ធដើរចូលតិចតិចអរនេះគូរត់ខាងក្រោមចាប់ជើងបានបៃស្នាំបៃច្រើនណាបាទបៃច្រើនណាតែទាំងពីរហើយតិចតិចអាចចូលតិចតិចក៏មិនសូវហ៊ានចូលតតឆ្វេងបៃស្នាំហើយផត់អាចចូលទៅទៀតដល់ចូលទៅទៀតតតស្នាំទៅចាប់ជាប់ចាប់ទឹកទី5រងចាំលទ្ធផលនៃការប្រកាសពីការផ្ដល់បន្ទុករបស់ចៅក្រុមទាំង5រូបពេញ5ទឹកបាទទាត់សាហាវមែនទែនទាត់ថាយើងក្នុងរឿងកុនទៀតបាទបាទទស្សនវិជ្ជាជីទីមេត្រីឆ្លងកាត់ការប្រកួតពេញ5ទឹកយ៉ាងស្វិតស្វាញចៅក្រុមទាំង5រូបបានឲ្យបន្ទុឈ្នះចាញ់ដោយអៃកិឆានជ័យជំនះបាទទៅលើកីឡាករបងគូក្រហម